ភាពមិនមែនជាឧបសគ្គសម្រាប់យើងឡើយក្នុងសប្តាហ៍នេះកញ្ញាឈឿនស្លីពេជ្រនឹងចូលរួមចែករំលែកបទពិសោធន៍ពីជីវិតពិការភាពរបស់នាងថាតើនាងលំបាកនិងតស៊ូបែបម៉េចខ្លះសូមរង់ចាំតាមដានទស្សនាទាំងអស់គ្នានៅថ្ងៃពុធសប្តាហ៍នេះពេលម៉ោង 9:00 យប់ដូចតទៅ។